អភិបាលរដ្ឋាភិបាលរដ្ឋនីភ្នំពេញទទួលជំនួយសម្ព្រោះបត់ទានជាសាច់ប្រាក់និងស្បៀងពីទីភ្នាក់ងារស្វីសសម្រាប់ការអភិវឌ្ឍនិងសហប្រតិបត្តិការជាទឹកប្រាក់80ម៉ឺនដុល្លារអាយុដំខួងស្រេងអភិបាលរដ្ឋាភិបាលរដ្ឋនីភ្នំពេញបានឲ្យដឹងថា នៅក្នុងរាជធានីភ្នំពេញប្រជាពលរដ្ឋក្រីក្របះពាល់ដោយជំងឺកូវីដ -19 នៅរាជធានីភ្នំពេញប្រមាណ100,000គ្រួសារដែលទទួលបានបានប្រអប់ឧបត្ថម្ភពីរាជរដ្ឋាភិបាលក្នុងអំឡុងពេលប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 ខណៈប្រតិកម្មជាតិកម្ពុជាបាននឹងកំពុងប្រឈមនឹងការរីករាលដាលជំងឺកូវីដ -19 នេះបន្តតែទោះបីជាយ៉ាងណាក្តីប្រជាពលរដ្ឋក្រីក្រដែលទទួលបានបានថវិកាជំនួយគាំពីសង្គមពីរាជរដ្ឋាភិបាលហើយគឺមិនត្រូវបានទទួលបាន អបឋមពីរីករតថាភិបាលក្នុងអំឡុងពេលប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ19នេះទីទេការបែងចែកបែបនេះរបស់អាយុដាមខួងស្រេងអភិបាលរដ្ឋនីភ្នំពេញបានធ្វើឡើងនាព្រឹកថ្ងៃទី17ខែមិថុនាឆ្នាំ2021នេះខណៈដែលអាយុដាមអញ្ជើញទទួលជំនួយសង្គ្រោះបន្តបន្ទាន់ជាសាច់ប្រាក់និងសម្ភារៈពីទីភ្នាក់ងារស្វីសសម្រាប់ការអភិវឌ្ឍនិងសហប្រតិបត្តិការនៅទឹកប្រាក់ចំនួន80លានដុល្លារដើម្បីជួយទៅដល់ប្រជាពលរដ្ឋដែលរងការប៉ះពាល់ ដោយសារជំងឺកូវីដ19នៅរាជធានីភ្នំពេញអ៊ីឧដាំខួងស្រេងបានថ្លែងថាក្នុងនាមក្រុមប្រឹក្សាគណៈអភិបាលរាជធានីភ្នំពេញមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋទាំងអស់នៅរាជធានីភ្នំពេញសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះទីភ្នាក់ងារស្វិស សម្រាប់ការអភិវឌ្ឍនិងសហប្រតិបត្តិការដែលបានផ្តល់ទឹកប្រាក់ចំនួន80ម៉ឺនដុល្លារជូនរដ្ឋបាលរាជធានីភ្នំពេញដើម្បីជួយឧបត្ថម្ភជីវភាពជូនប្រជាពលរដ្ឋដែលទទួលរងគ្រោះឬរងផលប៉ះពាល់ធ្ងន់ធ្ងរពីមេរោគ COVID-19 នេះ តាមរយកាយវិការដ៏ល្អប្រប័យប្រកបដោយមនុស្សធម៌និងគុណធម៌ខាងលើនេះពតជាបានរំចំណែកយ៉ាងសំខាន់ជាមួយរដ្ឋបាលរៃធនីភ្នំពេញនិងរាជរដ្ឋាភិបាលស្របតាមការអំពាវនាវរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងការຈັດវិធានការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 នៅរៃធនីភ្នំពេញក៏ដូចជានៅទូទាំងប្រទេសកម្ពុជាបានតាំងពេលវេលា